បាទឥឡូវសូមគោរពនឹងជំរាបសួរបងប្អូនទាំងអស់គ្នាដែលនិយមលេងឆ្នោតយួនបងប្អូនណាខ្ញុំផុសជូនបងប្អូនមានទាំងឆ្នោតយួននិងឆ្នោតខ្មៅហើយសម្រាប់ថ្ងៃទី6ខែ2 2020នេះខ្ញុំផុសជូនបងប្អូនគឺនៅម៉ោង 11:21 នាទីបងប្អូនណាផុសជូនបងប្អូននៅម៉ោង 11:21 នាទីបាទហើយសម្រាប់លេខថ្ងៃទី6ខែ2 2020មានប៉ុណ្ណឹងបងប្អូនណាបានហើយចំពោះសមាជិករបស់ខ្ញុំម្សិលមិញបងអ្នកលេងប៉ោះហោត្រូវ289ហើយនឹងត្រូវឡូត្រូវ3ហើយយកឡើងចូលច្រើនយកឡើងចូលលេខអុសលេខត្រេង BCD ហើយនឹងត្រេងប៉ោះសេចំពោះសមាជិករបស់ខ្ញុំបាទចូលច្រើនចំពោះពេលយកហើយសម្រាប់ថ្ងៃទី6ខ្ញុំខុសជូនបងប្អូនអត់មាន15ព្រួយពងពេលយកវាឲ្យមក15ពេលថ្ងៃខ្ញុំដាក់ទៅ51ទេឲ្យសមាជិកខ្ញុំដែរតែយប់ឡើងវាលោត15 51មកក៏ខ្ញុំវាយប៉ោះសេឲ្យសមាជិកចូល15ប៉ោះសេចូលទាំង3ប៉ោះនិង1ប៉ោះបាទហើយសម្រាប់ថ្ងៃទី6ខែ2 2020មានប៉ុណ្ណឹងបងប្អូនណាទាំងឆ្នោតខ្មែរនិងឆ្នោតយួនបងប្អូនឆ្លាញ់ក្របណាអាចចេញរើសក្របមិនយកទៅចាក់បាទហើយមានតការជូនពរបងប្អូនណាសំណាងល្អនឹងហេងហេងទាំងអស់គ្នាបងប្អូនណាសូមគោរពលាទាំងអស់គ្នាបងប្អូន Like Subscribe ឲ្យបានច្រើនបងប្អូនណាខ្ញុំនឹងអាសាផុសជូនបងប្អូនហើយសម្រាប់អ្នកចង់ភ្ជាប់ចូលមកលេងបងប្អូនខ្ញុំបញ្ជាក់រួចហើយភ្ជាប់ចូលមកលេងបង់20ដុល្លារបង់តាមម្ដងគុណហើយលេងត្រូវបង់សគុណត្រូវបង់សគុណហើយចំពោះសមាជិកណាដែលលេងប្របាក់រឿងសគុណដូចខ្ញុំបញ្ជាក់អញ្ចឹងបើចង់បានប្រយោជន៍ពីគេយើងមិនឲ្យប្រយោជន៍គេវិញគុណសង្ឃឹមថាបានប្រយោជន៍ពីគេបាទអាហ្នឹងមានតែប៉ុណ្្នឹងរឿងបងប្អូនណាបើសិនជាយើងលេងចេះចែកម្លែកគ្នាទៅយើងរស់ទាំងអស់គ្នាសូមបញ្ជាក់អញ្ចឹងណាបាទហើយចំពោះបងប្អូនដែលតាមដានវីដេអូរបស់ខ្ញុំនេះមានតកូនតំណាងល្អនឹងហេងហេងអ្នកខ្ញុំបងប្អូនយកលេខណាទៅចាក់សូមមកចេញលេខនឹងឲ្យចំចំបងប្អូនណាបាទសូមអរគុណនឹងគ្រប់លាទាំងអស់គ្នាបងប្អូន